លោកពូទីនប្រកាសឲ្យកងទ័ពនៅបណ្ដោយព្រំដែនអ៊ុយក្រែនអនុវត្តការវាយប្រហារសេណារីយ៉ូនុយក្លេអ៊ែរប្រធានាធិបតីរុស្ស៊ីបរោះខ្លាំងវ្លាឌីមៀពូទីនបានចេញបញ្ជានៅក្នុងពេលថ្មីៗនេះឲ្យកងទ័ពទាំងឡាយដែលឈរជើងនៅជាប់នឹងបណ្ដោយព្រំដែននៃប្រទេសអ៊ុយក្រែនអនុវត្តនៅសេណារីយ៉ូអាវុធនុយក្លេអ៊ែរដើម្បីទប់ទល់ជាមួយនឹងគូសត្រូវបើទទួលនឹងការគំរាមកំហែងកាន់តែធ្ងន់ធ្ងរទៀតពីសំណាក់មេដឹកនាំលោកខាងលិចសមយុទ្ធយោធាដែលត្រូវបានគេមើលឃើញថាសម្រាប់អនាគតរួមបញ្ចូលជាមួយនឹងការត្រៀមក៏ដូចជាការពង្រាយទាំងអាវុធនុយក្លេអ៊ែរនិងមិនមែននុយក្លេអ៊ែរនិងអាវុធនុយក្លេអ៊ែរតែមិនមែនយុទ្ធសាស្ត្រគឺត្រូវបានបញ្ជាក់ដោយក្រសួងការពារជាតិរបស់រុស្ស៊ីដែលក្រសួងថាសមយុទ្ធមួយនេះត្រូវបានអនុវត្តឡើងជាការឆ្លើយតបចំពោះការចេញនៅសេចក្តីថ្លែងការណ៍បង្កការគម្រាមកំហែងគ្រប់សពបែបយ៉ាងពីសំណាក់មន្ត្រីគ្រប់ជាន់ថ្នាក់តែម្ដងរបស់ក្រុមលោកខាងលិចប្រឆាំងជាមួយនឹងសហព័ន្ធរុស្ស៊ីវិមានក្រុមឡាងបានគម្រាមនៅក្នុងការពង្រាយកងទ័ពកាន់តែច្រើនឡើងទៀតទៅក្នុងសមរភូមិនៃទឹកដីអ៊ុយក្រែនអ្នកនាំពាក្យរបស់វិមានក្រុមឡាងឌីនត្រីប៉ាស្កៅបានឲ្យដឹងថាតាមរយៈការរាយការណ៍យើងទទួលបានជាច្រើនអំពីការគម្រាមកំហែងហើយបាននិយាយអំពីសមយុទ្ធគឺយើងនិយាយអំពីសេចក្តីថ្លែងការណ៍ដែលយើងមើលឃើញពីលោកម៉ាក្រុងសេចក្តីថ្លែងការណ៍ដែលចេញពីអ្នកតំណាងរបស់ចក្រភពអង់គ្លេសនេះគឺជាជំថ្មីមួយទៀតនៃការដែលតម្រូវឲ្យយើងមានវិធានការពិសេសអ្នកការទូតរុស្ស៊ីម្នាក់បាននិយាយថាក្រុងមូស្គូបង្កើននៅកំភ្លើងធំមីស៊ីរបស់ពួកគេច្រើនឡើងច្រើនឡើងដែលជាស្ថានភាពអាក្រក់បំផុតលើពីតំណាក់តំណងឆ្នាំ1962ដែលស្ថិតនៅក្នុងវិបត្តិមីស៊ីគុយបាទៅទៀតឯអគ្គរដ្ឋទូតរបស់រុស្ស៊ីមួយរូបគឺលោក Grigory Maskov បានប្រាប់ទៅកាន់សារព័ត៌មានរដ្ឋរបស់រុស្ស៊ីឲ្យដឹងថាយើងស្ថិតនៅក្នុងដំណាក់កាលនៃការប្រឈមគ្នាបែបចំហតែម្ដងហើយខ្ញុំមិនសង្ឃឹមថាវាអាចនឹងមានលទ្ធផលនៃចំនួនប្រដាប់អាវុធទល់មុខគ្នាទៅចុះ Maskov បានបន្ថែមថាវាឥឡូវនេះចាំបាច់ណាស់នៅក្នុងការកម្រិតសមត្ថភាពការពីជារបស់ប្រទេសនីមួយៗរួមមានការដំឡើងនៅមីស៊ីកំភ្លើងធំអនុវត្តទាំងឡាយនៅវិធានបំបាក់គូសត្រូវពីចម្ងាយដូចគ្នានេះជាមួយនឹងការតេស្តនៅប្រដាប់អាវុធរបស់រុស្ស៊ីលោកបន្ថែមថារុស្ស៊ីគឺរួចរាល់នៅគ្រប់ទីតាំងទាំងអស់តាមដែលតម្រូវការតែម្ដងដោយរុស្ស៊ីមើលឃើញអំពីកំណើននៃការគម្រាមកំហែងពីក្រុមលោកខាងលិចក៏ដូចជាបច្ចេកវិទ្យាទំនើបទំនើបមានគ្រប់បែបយ៉ាងទាំងមីស៊ីលតាក់ទិចរហូតដល់មីស៊ីលអន្តរទ្វីបបើយោងទៅតាមវិទ្យាស្ថានស្រាវជ្រាវសន្តិភាពអន្តរជាតិ Stockholm បានដឹងថារុស្ស៊ីចំណាយ 7.1% នៃផលិតផលជាសរុបរបស់ពួកគេតែលើវិស័យយោធាហើយ 1/3 នៃការចំណាយទាំងស្រុងតែម្ដងរបស់រដ្ឋាភិបាលសម្រាប់ឆ្នាំ2024នេះសមយុទ្ធនេះលោកពូទីនបានប្រាប់ទៅកាន់រដ្ឋមន្ត្រីការពារជាតិរបស់លោកគឺលោកសេហ្សេហ្គូឲ្យត្រៀមផងនៅក្នុងការប្រើប្រាស់មីស៊ីលបាញ់សម្រាប់ពេលអនាគតដើម្បីបង្កើនភាពរុញរាល់សម្រាប់កងទ័ពនុយក្លេអ៊ែរមិនមែនយុទ្ធសាស្ត្រនៅក្នុងពេលបេសកកម្មប្រយុទ្ធពេញលេញកងទ័ពមកពីតំបន់ភាគខាងត្បូងនៃទឹកដីរុស្ស៊ីដែលជាប់នឹងបណ្ដោយព្រំដែនរបស់អ៊ុយក្រែនរួមជាមួយនឹងទីតាំងមួយចំនួនទៀតក៏ត្រូវបានតម្រូវឲ្យចូលរួមសមយុទ្ធនេះផងដែរប៉ុន្តែបើជិតស្និទ្ធលោកពូទីនអតីតប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីលោកឌីមត្រីមែនវេដាវបានមានប្រសាសន៍ឲ្យដឹងថាចំនួននៃក្រុមអ្នកនយោបាយលោកខាងលិចបានហៅឲ្យមានការបញ្ចេញកងទ័ពរបស់ពួកគេកាន់តែខ្លាំងឡើងទៅហើយនៅក្នុងពេលនេះយើងបានមើលឃើញសម្បីតអ្នកតំណាងរបស់សភាសហរដ្ឋអាមេរិកបារាំងមេដឹកនាំរបស់ចក្រភពអង់គ្លេសក៏ដូចជាបណ្ដាប្រទេសបាល់ទិកនិងប៉ូឡូញផងដែរពួកគេបាននិយាយនៅក្នុងការបញ្ជូនកងទ័ពរបស់ពួកគេចូលទឹកដីអ៊ុយក្រែនហើយវាគឺជាចេតនានៅក្នុងការចូលមកក្នុងសង្គ្រាមនេះដោយផ្ទាល់តែម្ដងដែលយើងចាំបាច់ត្រូវតែមានការឆ្លើយតបលើរឿងនេះលោកបានព្រមានទៀតថាពិភពលោកនឹងជួបនឹងមហន្តរាយដែលនឹងមកដល់ហើយនៅក្នុងពេលនោះហើយកុំថាឡាយតែទឹកដីអ៊ុយក្រែនគ្មានការមួយណាដែលពួកគេអាចគេចខ្លួនសម្បីតែចូលទៅដល់វិមានរដ្ឋសភាវិមានអេលីស៊ីក៏ដូចជាលំនៅឋានប្រធានាធិបតី10 Downing Street ទៀតផងនោះរុស្ស៊ីត្រូវបានគេយល់ឃើញថាមាននៅគណៈកម្មការអ្នកនយោបាយមួយចំនួនដែលកំពុងតែស្វែងរកនៅក្នុងការរុញច្រានប៉ាប់នៅការគម្រាមកំហែងរបស់ក្រុមលោកខាងលិចតាមរយៈនោះត្រូវបានគេមើលឃើញថាត្រូវតែទប់ទល់ជាមួយនឹងអាវុធនុយក្លេអ៊ែរសេហ្គេកាកាណូវដែលជាទីប្រឹក្សាយូរអង្វែងមួយរបស់លោកពូទីនតាំងតែពីអតីតប្រធានាធិបតីបារីសជែលស៊ីនត្រូវបានគេរាយការណ៍ថាបានចេញនៅការវិភាគ8វគ្គដែលនិយាយអំពីប្រធានបទនៃទ្រឹស្ដីនៃការអនុវត្តការរៀបរៀងទប់ទល់នុយក្លេអ៊ែរស្ថិតនៅក្នុងបរិបទនៃនយោបាយបច្ចុប្បន្នរបស់រុស្ស៊ីហើយដែលរុស្ស៊ីកំពុងតែអភិវឌ្ឍជាមួយនឹងចិនឥណ្ឌានិងប៉ាគីស្ថានបរិសវ័យ71ឆ្នាំដែលបច្ចុប្បន្នកាន់ការជាប្រមុខរបស់ក្រុមប្រឹក្សាគោលនយោបាយការពារជាតិនិងការបរទេសជាបុគ្គលដ៏ល្បីឈ្មោះនៅក្នុងលទ្ធិក្រោយសហភាពសូវៀតបានឲ្យដឹងថារុស្ស៊ីមានការដែលមានគោលបំណងនៅក្នុងការពង្រីកជនជាតិភាគតិចឲ្យរស់នៅជិតជិតនឹងតំបន់ដែលស្ថិតនៅក្រោមឥទ្ធិពលចាស់របស់ពួកគេគឺសម្ដៅទៅលើប្រទេសដែលក្រោយសហភាពសូវៀតកាលពីឆ្នាំមុនបរិសរុកនេះក៏អំពាវនាវឲ្យរុស្ស៊ីបើកការវាយប្រហារនុយក្លេអ៊ែរទៅលើអឺរ៉ុបផងដែរដោយចាត់ទុកថាប្រសិនបើវាជាវិធានការចាំបាច់នៅក្នុងការទប់ទល់ការវាយប្រហារមកដល់មុនដើម្បីដោះស្រាយចំនួនលើអ៊ុយក្រែនឲ្យស្ដារនៅអាញាធរភាពចេញពីការគម្រាមកំហែងសពបែបយ៉ាងដោយការប្រើប្រាស់អាវុធនុយក្លេអ៊ែរការពង្រីកនៅវិហាសាស្ត្រនុយក្លេអ៊ែររបស់រុស្ស៊ីកាលឡើងក្រោយពីប្រមាណសប្តាហ៍អំពីការគម្រាមកំហែងរបស់លោកខាងលិចប៉ុន្តែមិនមែនជាការគម្រាមប្រើអាវុធនុយក្លេអ៊ែរនោះទេតែជាការគម្រាមនៅក្នុងការចូលខ្លួនពាក់ព័ន្ធផ្ទាល់ជាមួយនឹងអ៊ុយក្រែនតែម្ដងដោយគេបានដឹងថាអតីតប្រធានាធិបតីបារាំង Emmanuel Macron បានប្រាប់ទៅកាន់សារព័ត៌មាន The Economist ឲ្យដឹងថាលោកឈរយ៉ាងច្បាស់ក្រឡែតហើយនឹងនាំកងទ័ពឈរលើទឹកដីអ៊ុយក្រែនទៀតបើសិនជាសមរភូមិតម្រូវលោកក៏បាននិយាយថាបច្ចុប្បន្នមិនទាន់មើលឃើញលទ្ធភាពអ្វីនោះទេក៏ប៉ុន្តែបើយើងប្រឈមនឹងនរណាម្នាក់ដែលបញ្ចេញសកម្មភាពនោះ Macron បាននិយាយថាឲ្យដោយអំពាវនាវឲ្យអឺរ៉ុបទាំងអស់កាត់បន្ថយការពឹងផ្អែកលើសហរដ្ឋអាមេរិកអភិវឌ្ឍសមត្ថភាពអាយរិករបស់ព
ួកគេទប់ទល់ជាមួយនឹងក្រុមបរទេសអារ៉ាប៊ីនៅក្នុងខែកុម្ភៈលោកពូទីនប្រមានម៉ាក្រុងថាបើសិនជាបារាំងមានគោលបំណងនៅក្នុងការបញ្ជូនកងទ័ពទៅកាន់អ៊ុយក្រែនមុខនឹងជួបនឹងផលវិបាកមិនខុសពីអតីតអធិរាជណាប៉ូឡេអុងបូណាប៉ាតនោះទេដែលនៅឆ្នាំ1812ការឈ្លានពានរបស់វីរៈបុរសរូបនេះប្រឈមនឹងទីបំផុតគឺបរាជ័យនិងការវិនាសដ៏ធ្ងន់ធ្ងរសម្រាប់ប្រមុខការបរទេសរបស់អង់គ្លេសវិញគឺលោក Lord Cameron បានទទួលនៅការថ្កោលទោសពីរុស្ស៊ីផងដែរដោយរុស្ស៊ីបាននិយាយក្នុងករណីឆ្លើយតបចំពោះបរិសនេះថាអ៊ុយក្រែនអាចនឹងប្រើប្រាស់អនុមីស៊ីលគ្រប់គ្រងដោយចាក់គប់អង់គ្លេសរួមជាមួយនឹងការបាញ់ចូលដល់ទឹកដីរបស់រុស្ស៊ីទៀតផងនោះដោយវិមានក្រំឡាំងបាននិយាយថាចេតនារបស់លោក Lord គឺជាចេតនានៅក្នុងការពង្រីកសង្គ្រាមច្បាស់ក្រឡែតហើយចាត់ទុកថាវាជាការគម្រាមកំហែងដល់សន្តិសុខអឺរ៉ុបទាំងមូលអ្នកនាំពាក្យរបស់លោកពូទីនឌីមត្រីប៉ាស្កើបានហៅការបញ្ចេញមតិមួយនេះថាធ្វើឲ្យខូចខាតដល់ប្រព័ន្ធរចនាសម្ព័ន្ធសន្តិសុខរបស់អឺរ៉ុបហើយលោកថាសេចក្តីថ្លែងការណ៍ពីលោកម៉ាក្រុងមានសារៈសំខាន់ហើយក៏មានភាពគ្រោះថ្នាក់ដូចគ្នាម៉ាក្រុងនៅតែបន្តជជែកអំពីលទ្ធភាពនៅក្នុងការពាក់ព័ន្ធផ្ទាល់នៅក្នុងសង្គ្រាមអ៊ុយក្រែនរឿងនេះវាជានិន្នាការដ៏គ្រោះថ្នាក់បំផុតប៉ាស្កើបាននិយាយពីសេចក្តីថ្លែងការណ៍ក្រោយៗរបស់លោកម៉ាក្រុងនិងលោកខាមរ៉ុនគឺជាការចេញឲ្យមាននៅភាពគ្រោះថ្នាក់ដល់សន្តិសុខរបស់អឺរ៉ុបនិងរចនាសម្ព័ន្ធសន្តិសុខទាំងមូលហើយជាការអូសទាញគួរឲ្យព្រួយបារម្ភបំផុតមួយអ្នកវិភាគមួយចំនួនបានសម្ដែងការព្រួយបារម្ភអំពីវិហាសាស្ត្ររបស់លោកម៉ាក្រុងដែលបន្តហាក់បីដូចជាការធ្វើឲ្យច្រឡោតដល់ខាងវិមានក្រំឡាំងកាន់តែខ្លាំងឡើងតែយ៉ាងណាមិញទោះបីជាភាពតានតឹងកើនឡើងដោយចំណុចបែបនេះក៏ដោយក្តីក៏លោកម៉ាក្រុងនៅតែទទួលសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់រុស្ស៊ីប្រមុខរដ្ឋរបស់ប្រទេសនេះលោកស៊ីជីនពីងដែលមកធ្វើទស្សនកិច្ចរដ្ឋនៅក្នុងប្រទេសរបស់លោកតែម្ដងនៅទីនោះត្រូវបានគេដឹងថាលោកក៏បានអំពាវនាវឲ្យលោកស៊ីដាក់សម្ពាធទៅលើលោកពូទីនអំពីការឈ្លានពានលើទឹកដីអ៊ុយក្រែនផងដែរកាលពីថ្ងៃទឹកចុងសប្តាហ៍កន្លងទៅក្រសួងការបរទេសរុស្ស៊ីបានអះអាងពីការវាយដណ្ដើមបានភូមិអូឈូរីនដែលស្ថិតនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនខណៈมันមានការអត្ថាធិប្បាយណាមួយពីក្រុមមន្ត្រីអ៊ុយក្រែននោះឡើយជំវិញការអះអាងរបស់ក្រសួងការបរទេសរុស្ស៊ីខាងលើក្រសួងការបរទេសរុស្ស៊ីកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅបានអះអាងថាកងកម្លាំងរបស់ខ្លួនបានដណ្ដើមកាន់កាប់ភូមិអូឈារីស្ទីនដែលស្ថិតនៅតំបន់ដូនេតភាគខាងកើតអ៊ុយក្រែននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃច័ន្ទទី6ខែឧសភាឆ្នាំ2024ភូមិនេះដែលស្ថិតនៅភាគពាយ័ព្យនៃបន្ទាយដ៏រឹងមាំរបស់អ៊ុយក្រែននៃទីក្រុងអាវឌីកាដែលរុស្ស៊ីដណ្ដើមយកបានកាលពីខែកុម្ភៈមានប្រជាជនរស់នៅប្រហែល 3,000 នាក់មុនសង្គ្រាមអ្នកសរសេរប្លុកសង្គ្រាមអ៊ុយក្រែននៅក្រៅផ្លូវការរួមទាំងគេហទំព័រដ៏ពេញនិយមDeep State Website ក៏បានបង្ហាញដែរថារុស្ស៊ីកំពុងគ្រប់គ្រងភូមិនោះរុស្ស៊ីឈានទៅសន្សឹមប៉ុន្តែមានស្ថិរភាពចាប់តាំងពីការដណ្ដើមយកទីក្រុងអាវឌីកាមកហើយភូមិជាច្រើននៅទីនោះត្រូវធ្លាក់ទៅក្នុងដៃកងកម្លាំងរបស់ទីក្រុងមូស្គូគូបញ្ជាក់ថា
ជំវិញការអះអាងនេះនៅមិនទាន់មានការអត្ថាធិប្បាយណាមួយពីក្រមមន្ត្រីអ៊ុយក្រែនឡើយហើយក្នុងរបាយការណ៍ចុងក្រោយរបស់អគ្គសេនាធិការនៃកងកម្លាំងប្រដាប់អាវុធមិនបាននិយាយអំពីស្ថានភាពភូមិអូឆារីស្ទីននោះទេ។